បន្ទាប់អំពីភ្លៀងយប់មិញមួយមេមកកលើកលំឡើងយើងនិយាយថាទឹកលិចហើយទឹកលិចអស់ហើយទឹកលិចគ្រប់កន្លែងទាំងអស់ហើយយើងមើលឃើញដល់នេះទៅក្នុងវត្តបន្ទាប់អំពីភ្លៀងយប់មិញមួយមេធំឥឡូវយើងមើលទឹកលិចក្នុងវត្តនេះគឺទឹកលិចច្រើនមែនទែនទឹកលិចអស់ហើយតើពីភ្លៀងយប់មិញពីមេឃគុំដល់ដល់ហើយទឹកលិចអស់លិចអស់តែម្ដងណោះណោះយើងមើលទៅអាទឹកខាងសាលាឆាន់វាថាលិចអស់ដែរលិចអស់ទាំងអស់លិចអស់ហើយមកយប់យប់មិញមកឥឡូវនេះមេឃមិនទាន់ដាច់ដំណក់ទេនៅតែបន្តរលឹមមករលឹមមិនទាន់ដាច់ដំណក់អស់ហើយមើលទឹកហ្នឹងអូដល់ទឹកគ្រប់ទឹកពេញទឹកនេះរសាកត់រៀងខ្ពស់ទៅមើលកត់ខាងនោះកន្លែងរៀងទៀបទៀបមើលតែទឹកលិច
ូលដល់អត់ដល់ហើយណាទឹកលិចតាជ្រៅទៅជ្រៅទៅហើយសុំដល់ហើយទឹកលេចអស់ហើយលេចអស់ហើយអូដល់ទឹកលិចលិចមិនធ្ងរលើមើលគាត់ខាងនោះទឹកទៅដល់ណាគាត់នេះវិញម្ដងគាត់នេះយើងមើលឃើញថាគឺទឹកលិចទឹកលិចដល់ហើយគាត់នេះយើងមើលទឹកលិចទឹកគាត់នោះសោះទ្វារលិចចូលក្នុងគាត់ទាំងអស់លេចនេះលេចលក្ខណៈធ្ងន់ធ្ងរធ្ងន់ធ្ងរមានតែកត់តែមួយតែមើលកត់ផ្សេងផ្សេងទៀតលេចលេចយ៉ាងណាนี่กดนี่ก็เล็กด้วยนู่สาวเทียคือตึกเล็กหลังกระดากดเล็กเอาให้นึงតែកត់អស់ហើយមើលមកតែដីឯលិចតិច
្ទីគ្មានសល់ទឹកលិចលិចធ្ងន់ធ្ងរនេះមកគឺថាគ្រឿងខ្លាំងខ្លាំងមែនទែនណែនាំទឹកលិចអស់លិចលិចលិចមានសល់ទេលិចលាក់យកមិញមកមេមកថាលិចមានសល់កន្លែងណាលិចលិចមានសល់កន្លែងណាទេកន្លែងខ្លះទឹកចូលដល់ក្នុងកត់ក្នុងបន្ទប់យើងទៅមើលខាងនោះតើទឹកលិចហ្នឹងយ៉ាងណាអូលិចតិចទីអត់មានសល់តាមផ្លូវនេះយើងមើលទឹកលិចមែនតើដាក់មកមេយកមិញមកលិចអស់បាត់ដបងនេះមើលបន្ទប់នេះអីមើលទៅឃើញហ៎ទឹកលិចលិចលក្ខណៈធ្ងន់ធ្ងរដាក់អល់ហើយមើលទៅមើលខាងនោះថាទឹកលិចជ្រៅជ្រៅណាI'm going to go to the next one.
ទៅលោកពីងទឹកហើយយើងមើលទៅឃើញថាទឹកលេចយ៉ាងណាយ៉ាងណីធ្ងន់ឬស្រាលអញ្ចឹងណាទឹកលេចលេចលក្ខណៈធ្ងន់ធ្ងរលេចពិភពលោកហ្នឹងទឹកអស់លិញអូកាផើផ្កាលោកមិនដែរតើលេចលក្ខណៈធ្ងន់ធ្ងរយើងមើលសាលាឆាន់ទឹកលិចដល់សាលាឆាន់នៅមាត់នេះព្រមតែវាអត់ទាន់លិចចូលទៅដល់ក្នុងសាលាឆាន់នោះទេវាគាត់ទៅដល់គៀនហ្នឹងគឺថាទឹកជន់លិចច្រើនមែនទែនដល់ហើយនេះលិចលក្ខណៈធ្ងន់ធ្ងរលិចខ្លាំងមែនទែន